ោកអាចទៅបានហើយឆាប់សិនអាខ្ញុំនិយាយជាមួយគេសិនអ្នកដឹកនាំខ្ញុំតែនិយាយជាមួយគេសិនបើមិនបានចាំបដោបានទេទៅពេលនាង5នាទីចុះអរគុណអ្នកដឹកនាំទេខាខាឆ្នាមកគូអូគឺជាអ្នកក្លាហានជិះស្គីលើរលកអ្នកនោះអូខាឆ្នាមកគូយ៉ាងម៉េចនឹងលោកសក្តិមើលតើពេលនេះលោកអាចដើរលេងជុំវិញពិភពលោកបានហើយលោកទៅដល់កោះមួយនេះឃើញរូបចម្លាក់របស់គេរលកនៅលើសមុទ្រមួយគឺសត្វតបហើយមួយសត្វតបទៀតរលកត្រេកកានកញ្ចប់គឺអារម្មណ៍បែបនេះឯងបានតាមញញឹមដាក់កាមេរ៉ាបន្តិចកុំសម្ដែងអីធ្វើជាខ្លួនអញទៅគឺបានហើយកុំសម្ដែងអីធ្វើជាខ្លួនអញទៅតាមបានទេអ្នកដឹកនាំសាកម្ដងទៀតទៅឡោះត្រៀមម្ដងទៀតរាប់ទៅ5 4 3 2បានហើយអ្នកបន្តទៀតហាឡោះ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 យេអឺដល់វិញខ្ញុំហើយឯងមើលចុះចាក់អាចហេឯងសម្ដែងបានឡោះតែមិញនេះឯងពិតជាសង្ហាខ្លាំងណាស់ណាអ្នកអ្នកទាំងអស់គ្នាធ្វើការបានល្អណាស់លើក្រោយមុនពេលដែលថតខ្ញុំនឹងប្រាប់ពួកលោកមុន2ថ្ងៃកុំឲ្យញ៉ាំច្រើនវឹកហាត់ខ្លួនប្រាណឲ្យល្អតែបែបនេះទៅថតចេញមកស្អាតមិនបានជានីស្គាល់នាងចូលចិត្តជិះស្គីដែរមែនទេមិនចូលចិត្តទេការងារតែប៉ុណ្ណោះចូលអ៊ីនធឺណិតឆែកមើលអញ្ចឹងបានហើយខ្ញុំមិនជួនទេណាសេធូសុំជួនពួកគេចាញ់ទៅផងឡោះអញ្ជើញខាងនេះមកសុំជើញលាសនាយបាយបាយហើយអស្ចារ្យណាស់ហេតើយើងនេះនឹងពួកគេមើលទៅមិនដូចជាមនុស្សប្រភេទតែមួយនោះទេស្គាល់គ្នាយ៉ាងម៉េចទៅដំបងស្គាល់តែមនុស្សម្នាក់ប៉ុណ្ណោះបន្តមកគឺដូចជាផ្លឹមពពុះប៉ុណ្ណោះផុសចេញមកម្ដងម្នាក់ម្ដងម្នាក់ពេលនេះស្គាល់មនុស្សមួយក្រុមហើយអេមនុស្សប្រុសម្នាក់នោះឈ្មោះថាសុងឈិនស៊ីមិននេះនាងនិយាយឲ្យជាមួយនឹងគេទៅគេដូចជាខ្លាចទៅជាមនុស្សម្នាក់ទៀតអញ្ចឹងมันបាននិយាយអីទេមនុស្សប្រុសគឺនិយាយពាក្យកំ plaign ពណ៌លឿងមួយប៉ុណ្ណោះពាក្យកំ plaign ពណ៌លឿងហ៎អ្នកតាពីចិត្តដិតយ៉ាងនេះតើមែនដែរទេ
និយាយលេងទេមិត្តភក្តិធម្មតាប៉ុណ្ណោះមិត្តភក្តិរបស់មិត្តភក្តិថ្ងៃនេះនឿយហត់ហើយទៅវិញឆាប់សម្រាប់ចុះអរគុណលោកថាកែប៉ាអូអូមកវិញហើយប៉ាគិតអីនឹងស្រីហាងក៏ប៉ាមលឺដែរប៉ាប៉ាគឺគិតដល់កន្លែងដែលបងស្រីឯងរៀបការសៀវអ៊ីប៉ាថ្ងៃនេះពាណិជ្ជកម្មខ្ញុំជោគជ័យណាស់ពេលនេះសប្បាយចិត្តណាស់ប៉ាក៏និយាយពីរឿងបងស្រីខ្ញុំស្ដាប់អសោះមិនចង់ស្ដាប់ទេអូពេលនេះឯងមិនត្រឹមតែប្រឆាំងជាមួយបងស្រីឯងទេចង់ប្រឆាំងជាមួយនឹងប៉ាដែរតែមែនទេប៉ាបងស្រីធ្វើយ៉ាងនេះឲ្យប៉ាមិនអាចបណ្ដាលតាមគាត់បានទេនៅក្នុងភ្នែកប៉ាពួកឯងទាំងពីរគឺជាកូនក្មេងជារៀងរហូតពេលនេះពួកឯងរវល់យ៉ាងនេះប៉ានៅផ្ទះម្នាក់ឯងតែងតែគិតថាឆ្អឹងកញ្ចាស់ប៉ានេះមានអ្វីដែលអាចជួយពួកឯងបានទៅពេលនេះមានឱកាសស្រឡាញ់ពួកឯងប៉ាប្រកាសជិះត្រូវក្តោបក្តាប់ឱកាសហើយហើយនេះហើយពេលនេះសៀវសៀវឲ្យប៉ាជួយរកកន្លែងឲ្យគេប៉ាមិនហត់ទេប៉ាសប្បាយចិត្តណាស់ប៉ានិយាយបែបនេះខ្ញុំក៏ជួយដែរចុះអញ្ចឹងគឺល្អបំផុតហើយប៉ុន្តែនេះមិនបញ្ជាក់ថាខ្ញុំយកស្រាប់នឹងទៅធ្វើគាត់ទេគាត់ខុសគឺខុសហើយត្រូវតែសុំទោសប៉ាបើគាត់មិនសុំទោសខ្ញុំព្រមទេហើយយ៉ាសៀវអ៊ីនេះក៏មិនមែនជាបញ្ហាគោលការណ៍ស្អីដែរហេតុអីក៏យកចិត្តទុកដាក់ម្ល៉េះម្យ៉ាងទៀតកុំភ្លេចឲ្យសោះគេគឺជាបងស្រីរបស់ឯងណាយ៉ាខ្ញុំដឹងហើយខ្ញុំជួយគាត់តែបានទេតែយើងល្អហ្វូជីងលោកកែនយូររលោកហាដឹងហើយលោកកែនយូររកខ្ញុំហ៎ថាវិការដែរទាំងអស់គ្នាឃើញនៅពេលនេះគឺតរាងថាវិការរបស់នាងគឺបានមកហើយខ្ញុំឆែករកតាមអ៊ីនធឺណិតតាមអ៊ីនធឺណិតអញ្ចឹងអ៊ីនធឺណិតមានប្រាប់នាងថាចម្រៀងត្រូវប្រើម៉ាស៊ីនប្រមាណត្រូវប្រើម៉ាស៊ីនធំប៉ុណ្ណាម៉ាស៊ីនត្រូវបើកធំប៉ុណ្ណាអ្នកថារូបដែលអ្នកដឹកនាំត្រូវប្រើមួយថ្ងៃនេះប្រមាណទៅគ្មានសមត្ថភាពអីទេតែកំតាំងខ្លួនអញឆ្លាតអ្នកនាងតៃបុយយាតរាងថាវិការពីមុនរបស់ក្រុមហ៊ុនឯគេមើលតែឲ្យគេធ្វើលំហាត់ឲ្យបានល្អជនអន្តពីពេលនេះពួកយើងប្រជុំក្តាប់ក្តាប់ពេលវេលាធ្វើគម្រោងថាវិការមួយតែការផលិតគឺជាចំណេះដឹងម្យ៉ាងម្នៃទីនាងអាចរៀនតាមស្រួលបាននេះតាមស្រួលទៅសំស្វាគមន៍ភូជីយ៉ាងម៉េចនឹងភូជីអូនថាបងប៉ះពាល់ដល់នរណាទៅធ្វើការដើម្បីក្រុមហ៊ុនច្រើនចាននេះចំណេញលុយច្រើនចាននេះទីបំផុតពីនេះក្រុមហ៊ុនប្រាប់ថាលំដាប់លំដោយស្អីគេនោះឲ្យបញ្ឈប់បងទៅពួកគេចាប់បញ្ឈប់បងឯងខ្ញុំធានាថាបើពួកគេបញ្ឈប់បងគឺជាការខូចខាតរបស់គេភូជីបងកុំខឹងអីណាខ្ញុំធានាថាពួកគេនឹងស្ដាយក្រោយហើយគេនឹងមកអង្វរបងវិញចង់អង្វរបងឯងអង្វរក៏មកទៅវិញដែរបងប្រកលលិខិតលីឈប់ហើយថាម៉េចបងលាឈប់ហើយឯងយ៉ាងម៉េចពួកយើងជិះរៀបការហើយបងលាឈប់នៅក្នុងពេលនេះអញ្ចឹង
អូនមិនយល់ទេគ្រោះថ្នាក់គឺជាឱកាសធ្វើការនៅក្នុងក្រុមហ៊ុនបែបនេះបំរើថៅកែមួយជីវិតបងលែងចង់ធ្វើយូរហើយចាំបង្ខំមុខរបស់ខ្លួនឯងពេលនេះគឺជាឱកាសដ៏ល្អបំផុតហ្វូជីងខ្ញុំក៏គាំទ្រឲ្យបងបង្កាត់មុខរបស់ដែរតែពេលនេះនៅឆាប់ណាស់មិនអញ្ចឹងបងទៅរកការងារមួយទៀតពួកយើងដាក់ឲ្យនឹងសិនទេនៅខ្លាចថ្ងៃក្រោយគ្មានឱកាសទៀតទេអ្នកផ្សេងក៏ពងតរងចាំឱកាសតែបងចង់បង្កាត់ឱកាសបងប្រាប់អូនចុះនៅលើលោកនេះមានមនុស្ស 20% កំពុងដឹកនាំមនុស្ស 80% មនុស្ស 80% នេះគឺជាមនុស្សដែលធ្វើការឲ្យគេអស់មួយជីវិតហ្វាងហ្វូជីងគឺចង់ធ្វើជាមនុស្ស 20% សៀសៀងបងចង់ឲ្យអូនរស់នៅបានសុខបងចង់ឲ្យអូនញ៉ាំឆ្អែតដេកស្រួលស្លៀកពាក់ស្អាតគ្រប់យ៉ាងដែលបងធ្វើនៅពេលនេះសុទ្ធតែដើម្បីអូនពេលនេះអ្វីដែលបងត្រូវការនោះគឺការគ្រប់គ្រងនិងការលើកទឹកចិត្តអណ្ណត្រហើយរឿងកលៃមង្គលការប៉ាអូននិយាយយ៉ាងម៉េចអត់អីទេអាប៉ាខ្ញុំនិយាយថាគាត់នឹងរកវិធីឲ្យពួកយើងហើយយ៉ាគាត់អាចលឿនបន្តិចបានទេឲ្យអូនធ្វើការបន្តិចសោះចំណាយកម្លាំងបន្តិចក៏គ្មានប៉ាជាសង្ឃឹមថាលោកលូអាចផ្ដល់ឱកាសឲ្យក្រុមហ៊ុនរបស់យើងបានខ្ញុំនឹងអ្នកដឹកនាំជូនលោកមកកៅចាស់មកឡោឡោមកអ្នកដឹកនាំថ្ងៃនេះខ្ញុំមិនទាន់លោកលូគម្រោងការរបស់ពួកយើងនោះលោកមិនទាន់ផ្ដល់ផែនការឲ្យខ្ញុំនោះទេអើកុំអាលមើលអីផឹកវាសិនទៅមកមកខ្ញុំជួយលោកមកកៅលោកអាចមើលនៅពេលយប់បានតែពេលយប់ខ្ញុំត្រូវធ្វើការទៀតខ្ញុំមិនផឹកស្រាទេអ្នកដឹកនាំថាវិការរាប់លានរបស់ខ្ញុំប្រគល់ឲ្យលោកថតលោកកំដរខ្ញុំផឹកស្រាមកពេញលោកមិនមែនមកទុកមកខ្ញុំទេអើលោកលូកុំខឹងអីអ្នកដឹកនាំចង់រក្សាខួរក្បាលភ្លឺស្វាងតែទៅអាចថតពិនិត្យកម្មឲ្យបានល្អបើលោកចង់ផឹកនោះខ្ញុំកំដៅលោកចាស់ម៉ាផឹកមុនជាការគោរពនេះមិនបានទេខ្ញុំចង់រងអ្នកដឹកនាំផឹកស្រារបស់អ្នកដឹកនាំខ្ញុំផឹកជំនួសគេហើយខ្ញុំពិន័យខ្លួនឯងបែកែបានទេសាលីដល់ផ្ទះហើយសាលីណែណែកុំធ្វើអញ្ចឹងអីនាងផឹកស្បង់ហើយក្រែងលោកស្រឡាញ់ខ្ញុំអីលោកដឹងហើយមនុស្សខ្ញុំនេះចូលចិត្តធ្វើអ្វីមុនគេតាំងពីដើមមកនាងផើស្វឹងហើយខ្ញុំមិនបានស្វឹងទេលោកសាញ់ថាខ្ញុំអាយុច្រើនជាងលោកមែនទេខ្ញុំគ្មានកំណត់អញ្ចឹងនោះទេអញ្ចឹងមានន័យយ៉ាងម៉េចដែរក្រែងលោកថាមនុស្សស្រីធំមានភាពតាក់ទាញជាងមនុស្សស្រីតូចឯងនាងចូលច្រឡំពីនៃរបស់ខ្ញុំហើយសាលីខ្ញុំទុកនាងគឺជាមិត្តល្អរបស់ខ្ញុំស្រាប់ពេលនោះនាងក៏ជាដៃគូល្អរបស់ខ្ញុំនៅក្នុងការងារដែរក្រៅពីនេះហើយគ្មានកំណត់ផ្សេងទៀតនោះទេយប់ណាស់ហើយនាងឆាប់ទៅសម្រាប់ទៅ
实学不会放手为爱做傻事。我想我只是不敢太放肆，放肆让你看见我的伤口，爱得多讽刺。លោកយល់ថាខ្ញុំត្រូវការកែសម្រួលដែរទេ?ឧទាហរណ៍ទុនភ្លន់ជាងនេះបន្តិចតែយ៉ាងម៉េចដែរខ្ញុំគិតថាមិនចាំបាច់ទេនាងមើលចុះខ្ញុំយល់នាងមើលម៉ាត់ពួកយើងម្នាក់ខ្លាំងម្នាក់ខ្សោយគឺអាចបំពេញឲ្យគ្នាល្មមបានផឹកស្រាមើលដាច់គូមនុស្សត្រូវទៅខ្ញុំផឹកអូហើយនេះខ្ញុំជាមនុស្សត្រូវហ៎ទុកថាមែនទៅចាស់ណាកុំចឹងអីខ្ញុំទុកនាងគឺជាមិត្តល្អរបស់ខ្ញុំស្រាប់ពេលនោះនាងគឺជាដៃគូល្អរបស់ខ្ញុំនៅក្នុងការងារដែរក្រៅពីនេះហើយគ្មានអ្វីផ្សេងទៀតទេយប់យ៉ាងនេះទៅហើយមិនក៏មិនទាន់ទៅវិញទៀតខ្ញុំត្រូវធ្វើរបាយការណ៍ថាវិការនេះចេញមកឲ្យបានអឺតែវិញឲ្យខ្ញុំអញ្ចឹងនេះក៏មិនចាំបាច់ចម្លងតាមគេទាំងអស់ដែរក៏មិនមែនសិស្សបឋមសិក្សាចម្លងលំហាត់ដែរមិនមែនទេណែថាវិការទាំងអស់នេះគឺដូចជាបញ្ជីចំណាយថ្លៃជីវភាពដែលខ្ញុំធ្វើនៅក្នុងផ្ទះអញ្ចឹងពីមុនខ្ញុំគឺរៀនថ្លៃទឹកភ្លើងថ្លៃហ្គាសថ្លៃគ្រប់គ្រងចេញមកគ្រប់មុខមកឃើញទាំងអស់ម្យ៉ាងទៀតឲ្យតែមកមុខណាចំណាយលើសនោះមើលហើយក៏ពិបាកចិត្តដែរអាចបដូរថាវិការពាណិជ្ជកម្មទៅជាបញ្ជីថ្លៃជីវភាពនៅក្នុងផ្ទះបានក៏មានតែមនុស្សដូចជានាងនេះដែរទើបធ្វើបានបានហើយយប់ណាស់ហើយរៀបចំអីវ៉ាន់ឆាតឆ្លងទៅវិញទៅខែនេះគឺថ្លៃភ្លើងរបស់យើងនឹងលើសហើយនឹងចេញទៅលោកថាកែរឿងដែលកម្រងការបានជោគជ័យនោះធ្វើឲ្យខ្ញុំល្ងីល្ងើព្រោះតែជ័យជំនះមួយពេលថែមទាំងសាកកាមេរ៉ាជោគជ័យទៀតខ្ញុំស្មានថាខ្លួនឯងមានសមត្ថភាពមានទេពកោសល្យណាស់ទីបំផុតពេលនេះមើលឯកសារទាំងអស់នេះហើយតែខ្ញុំដឹងថាតាមពិតអ្វីក៏ខ្ញុំមិនចេះភាពជោគជ័យមុននេះគ្រាន់តែសំណាងប៉ុណ្ណោះនោះមិនប្រកបទេបើលើខ្លួននាងគ្មានកត្តាដែលខ្ញុំពេញចិត្តនោះខ្ញុំមិននឹងអាចផ្ដល់ឱកាសឲ្យនាងទេខ្ញុំគឺអេជូហៅអ្នកឈ្កួតនឹងពាណិជ្ជកម្មដែលគ្មានអាណានៅក្នុងភ្នែកដល់ល្បីឈ្មោះអត់ទេអត់ទេពួកគេសុទ្ធតែនិយាយបែបនេះខ្ញុំខ្លួនឯងមិនខ្វល់ទេតាមពិតទៅអ្វីដែលខ្ញុំចង់ប្រាប់នាងគឺអ្វីត្បិតតែពួកយើងនេះធ្លាប់សហការគ្នា
តែពាណិជ្ជកម្មមួយគឺនាងសុទ្ធតែបាញ់ចំណុចក្រហមទៅលើចំណុចនោះលោកថាកែខ្ញុំចង់លាឆប់ពីតំណែងប្រធានផ្នែកផលិតចូលរួមក្នុងក្រុមកំសាន្តខ្លាចតែជាបុគ្គលិកពេញសិទ្ធិរៀនសូត្រពីដំបូងមកអញ្ចឹងគឺចាប់ផ្ដើមធ្វើពីជំនួយការផ្នែកផលិតមកហើយចាប្រាក់ខែរបស់ជំនួយការផ្នែកផលិតដូចជាមួយខែ2000ដុល្លារគ្មានអេមិនមែនទេក្រែងលើកមិនលោកប្រាប់ខ្ញុំថា20000ណានោះជាថ្លៃគម្រោងការរបស់នាងខ្ញុំនឹងគិតជាមួយនាងផ្សេងទៀតអញ្ចឹងគឺសម្រាប់អញ្ចឹងហើយចាប់ពីស្អែកទៅខ្ញុំនឹងមកធ្វើការជាផ្លូវការលោកទុកចិត្តចុះលោកប្រកាសជាមិនស្ដាយក្រៅដែលជួយខ្ញុំទេខ្ញុំតែម្នាក់អាចធ្វើការងាររបស់មនុស្សជាច្រើនបានចំណេញណាស់គឺចំណេញមែនពី2860ចៃនឹង2ហេឆាន់ស៊ីឲ្យឆាប់ឡើងឡូហើយមិនចឹងពួកយើងឡើងឡានមិនតាន់ទេបន្តិចទៀតយឺតពេលតែទៅឲ្យឆាប់ទៅមកមិនអីទេក្រុមហ៊ុនទូរស័ព្ទមកតើចាំមិញហ្នឹងអូយគឺក្រុមហ៊ុនគេទូរស័ព្ទមកថ្ងៃនេះខ្ញុំមានសេចក្តីប្រកាសមិនទទួលទូរស័ព្ទទេអូនេះកុំទទួលហេអាឡូលោកចាំងទៅទៅប៉ុន្មានទូកណែណាទេអូខ្ញុំនៅតែភ្លាមឡោអូខ្ញុំថាឲ្យដាក់បណ្ដានិយាយបណ្ដាទៅបានទេមានសមាជិកចេញតែសមុនទុកដូចជានៅលើសមុទ្រនៅឡើយអត់ទេថ្ងៃនេះពួកយើងសម្រាប់បន្តិចទៀតគឺថតពាណិជ្ជកម្មទៀតបានហើយឯងទៅមុនទៅខ្ញុំតែឡាល្អល្អល្អឯងឆាប់ឡើងទៅកុំអោយយឺតហេថតលើកទី1ខ្ញុំភ័យខ្លាំងណាស់កំតាសាអីឆិនស៊ីជាមនុស្សទទួលខុសត្រូវម្នាក់គួរតែចិត្តម្ដងហើយដោះវិញចែកឡើងហើយມັນមកទៀតគឺយឺតពេលហើយល្អណាស់ល្អណាស់ពេលនេះចាំមិញនឹងពួកយើងកំពុងទៅចាំអ្វីទៅអ្នកសម្ដែងជាតិជំនួយការរបស់សាលីគឺបានប្រាប់ក្រុមហ៊ុនអ្នកចាត់ការឲ្យចាត់ការសម្ដែងប្រមាណអ្នកនោះហើយមកប្រមាណហើយអាណាមនុស្សទរស័ព្ទគេតែមចុះមិនបែកខ្ញុំមកខ្ញុំអញតែតែខ្លាប់ហើយពួកគេនិយាយថានេះវាកំសាន្តខុយហើយតោះចាំមិញនឹងពេលនេះហើយនឹងមិនទាន់មកទៀតទេអូខេខាត់អ្នកបន្ទាប់នាងក៏ឃើញជន់អន្តពីលពេលធម្មតាញញើញញើមអីពេលដែលធ្វើការគេមើងមកខ្លាំងណាស់បាននាងធ្វើឲ្យខកខានពេកនោះខ្ញុំប្រាប់នាងចុះនាងស្លាប់ជាមិនខាននោះទេហាល្អណាស់ល្អណាស់ល្អណាស់ណែ
យ៉ាងម៉េចនោះខ្ញុំមិនដឹងទេនាងដឹងទេនៅកន្លែងថតពាក្យថាខ្ញុំមិនដឹងនេះគឺតំណាងឲ្យគ្រោះថ្នាក់ពេលនេះគឺអ្នកសំដែងមកយឺតការថតមកយឺតទៀតអញ្ចឹងប្រកាសជាយ៉ាប់ជាមិនខានទីតើគិតយ៉ាងម៉េចទៅអានអានអានយ៉ាងម៉េចនឹងពួកយើងកំពុងតែចាំអ្វីទៅមានមនុស្សមកជឿជំនួយការរបស់សាលីគឺប្រាប់ក្រុមហ៊ុនអ្នកបង្ហាញម៉ូតឲ្យផ្លាស់អ្នកសម្ដែងហើយអេឈិនស៊ីឈិនស៊ីមិនអីទេមិនអីមិនអីកាត់ឡើងហូរឈាមច្រើនចឹងនេះមើលខ្ញុំមើលអេដែររបស់លោកក៏ខ្វាក់កំប៉ាឆាប់ទៅយកប្រអប់ថ្នាំពួកឯងមើលផងទៅណាអូយ៉ាផងយ៉ាផងណាមកមកមកនេះមកនេះមកជិតជិតអង្គុយទៅអង្គុយទៅអង្គុយទៅលោកយ៉ាងម៉េចនឹងពេលដែលជួសជុលទូកមិនប្រយ័ត្នកបុកត្រូវទេលោកធ្វើយ៉ាងនេះហើយអាចធ្វើគេទុកចាក់ខ្លាប់បានទេទូកនេះមានអីគួរជួសជុលតែធ្វើតែច្បាប់នេះទូសាររបស់ក្រុមហ៊ុនអ្នកចាត់ការបែបនេះពួកយើងគឺមិនអាចថតបាននោះទេគ្មានប្រយោជន៍ទេពេលនេះបដូរមិនទាន់ទេម្យ៉ាងទៀតឯងមើលចុះពេលវេលាកន្លងហួសតើហើយគឺបន្តឬក៏សម្រាប់ទៅហើយគិតយ៉ាងម៉េចទៅសម្រាប់ចុះមិញអីទូសំហៃឡានពេតមកជូនគេទៅមន្ទីរពេទ្យទៅអឺម៉ាមិនច្បាច់ទេខ្ញុំអាចថតបានតើលោកប្រកាន់ដែរទីខ្ញុំយកព្រមនឹងគេហើយខ្ញុំប្រកាន់ជាធ្វើមិញអីទៅពេល10នាទីឲ្យនាងនាំគេទៅផាន់មុខឡាសូមអ្នកតអគ្នាប្រញាប់10នាទីក្រោយធ្វើការធ្វើការទៅអេណែប្រញាប់ផងโอเคครับสำราญจ้ะอ๋อมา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 เอ๊ะชันซี่เอ๊ะชันซี่นี่มานี่มานี่อย่าไม่ได้ชันซี่ชันซี่อะไรทีจะไม่ให้มันไหนทีจะไม่ให้มันไหนทีมันไหนทีช่างมาจุนเกตเติมทีไปเต้ใช่แล้วไอ้นัดเพื่อกัดจ้ะช่างจุนเกตเติมทีไปเนี่ยหันให้จืดจืดจืดมามามาจุนขึ้นไปเต้อาชับไรធ្វើជាមេធាវីរបស់ឯងមើលសភាពដល់ណាហើយមិនអីទេយ៉ាងមិនដឹងមិនអីទេ
ខ្ញុំក៏យល់ថាអញគួរតែយកពេលវេលាដែលលៀបទូកទៅមើលមេរៀនក្រែងខ្ញុំបានប្រាប់អញហើយអញនឹងខ្លាចតែជាមេធាវីធំរកលុយបានច្រើនណាតែខ្ញុំមិនយល់ថាខ្ញុំកំពុងខ្ជាក់ខ្ជាយពេលវេលាទេប្រហែលឆ្នាំនេះខ្ញុំរៀនសូត្រច្រើនយ៉ាងនេះហើយត្រៀមប្រឡងធ្វើជាមេធាវីតាមពិតមិនសប្បាយចិត្តអញតិចទេតាមពិតខ្ញុំសរសើរសុងឈិនស៊ីណាស់បាក់ខ្ញុំដូចគេអញ្ចឹងរស់នៅតាមក្តីសម័យមិនល្អទេនៅក៏ព្រោះតែពេលនេះអញនៅក្មេងចាំដល់ពេលអញចាស់ទៅអញនឹងដឹងថាក្តីសម័យមិនអាចទុកជាបានញ៉ាំបានទេអញអាត្មានិយមពេកហើយមនុស្សមហិមាព្រោះតែក្តីសម័យនឹងណាគួរអញស្អប់ណាស់នៅគឺខ្ញុំប្រាប់អញបែបខ្ញុំប្រាប់អញចុះអញជឿខ្ញុំតើបានទេខ្ញុំមិនអាចធ្វើបាបអញទេទូកនោះក៏ជឿជាប់បានទេអញចាប់ខ្ជិះជិះពេលវេលាទៀតតើបានទេអញដឹងទៀតហើយរឿងទៅថ្ងៃអនាគតនៅណាក៏មើលមិនដឹងដែរឲ្យតែខំប្រឹងបន្តទៀតគង់តែមានថ្ងៃមួយវានឹងចុះទឹកមិនខានសំបីតឯងក៏មើលមិនដឹងថាទូកនេះមិនដូចពីមុនទេតើមែនទេមែនហើយរូបរាងគឺមិនដូចគ្នាទេតែខាងក្នុងនៅតែជាដែររលួយដដែលស្រាប់សម្បកក្រាតដល់ល្អមួយតើមានប្រយោជន៍ស្អីតែយ៉ាងហោចណាស់ក៏លាជំហានទី1រួចហាច់ដែរតើមែនទេនាងចង់ហាលអាហារឲ្យស្ងួតហើយចាំញ៉ាំមែនទេអត្រៃហើយមិត្តភក្តិរបស់នាងឈិនស៊ីនោះរបស់គេយ៉ាងម៉េចទៅហើយពេលនេះគេគួរតអស់អីហើយដេកប្រហែលថ្ងៃហើយនាងប្រាប់គេឲ្យខ្ញុំថាពួកយើងគឺបានទិញធានារ៉ាប់រងឲ្យអ្នកសំដែងថ្លៃព្យាបាលតឲ្យយើងជាអ្នកចេញណ៎អត្រៃហើយលោកថាកែពេលណាអាចបាក់ប្រាក់ខែឲ្យពួកគេបានទៅប្រាក់ខែក្រែងប្រាក់ខែគឺនាងទទួលខុសត្រូវឯងជន់អនុភាពប្រាក់ខ្ញុំថាគេឲ្យលុយទៅនាងហើយអើឆាប់សិនសំទោសសំទោសណាខ្ញុំរវល់ដាស់ភ្លេចអស់ទៅហើយណែនាងយ៉ាងម៉េចហ្នឹងហេតុអីក៏ខ្ញុំមើលទៅនាងចំណាយម្លេះប្រកាសហើយញ៉ាំបាយរួចកំដរខ្ញុំទៅខាងក្រៅទៅហាអីយ៉ាងម៉េចនឹងមិនក៏មិនចេះប្រញ្ញាប់អញ្ចឹងមិនអីទេម៉េចក៏លោកមិនសម្រាប់បន្តិចទៀតទេខ្ញុំសម្រាប់នៅផ្ទះពេញមួយថ្ងៃហើយសុំទោសផងដែលមកសម្អាតផ្ទះឲ្យទីនមិនបាច់សុំទោសទេបើកុំទឹកខ្ញុំឲ្យលោកនៅថត់ពាណិជ្ជកម្ម
លោកក៏មិនអាចមានរបួសដែរនេះគឺជាអ្វីដែលខ្ញុំគួរធ្វើទេអត់ត្រូវហើយនេះជារបស់លោកតើលោករើនៅណាទៅអឺគឺខ្ញុំរើបានតាមមាត់សមុទ្រនោះទេបាននាងស្រឡាញ់ខ្ញុំជួយនាងចុះអរគុណមកអរខ្ញុំតើខ្ញុំអេមិនបាច់ទេមិនបាច់ទេលោកទៅសម្រាប់ទៅជើងរបស់លោកមិនអីទេខ្ញុំបានធូរហើយមិនបាច់គួរសាំទេបដូវាចេញទៅអេតាក់ស៊ីបន្តិចនេះតាប់តាបោកចាញ់ទៅក៏បានហើយមិនបាច់ទេអរគុណខ្ញុំមិនចង់គិតថាខ្លួនឯងញ៉ាំម្ហូបជប៉ុនពេញមួយថ្ងៃទេសួស្ដីកើតលុយទេបានរៀបចំឲ្យលោករួចហើយថ្ងៃស្អែកទំនេរចាំមើលលោកទៀនកុំភ្លេចញ៉ាំឆ្នាំឲ្យទៀងទេបិយបិយពិតជានារីល្អម្នាក់មែនបងសាបងសវងហើយកុំផឹកច្រើនពេកអ្នកដែលបាក់បានដល់ខ្លាចភ្នៀវផឹកសវងទៀតឯងអាមកកែទៀតមកផឹកអីដែរទេអាដូចគ្នាយ៉ាងម៉េចអារម្មណ៍មិនល្អទេឆ្លោះគ្នាជាមួយមិត្តប្រុសឬក៏ថៅកែស្ដីអស់មានបញ្ទុចដែរការងារគិតឲ្យយល់បន្តិចទៅស្នេហាក៏ដូចគ្នាដែរតាមពិតខ្ញុំយល់ថាពួកយើងដូចជាគួសមរាល់ថ្ងៃធ្វើការចេញទៅធ្វើការក៏មិនដឹងថាខ្លួនឯងជាមនុស្សឬក៏ម៉ាស៊ីនដែរខំប្រឹងអស់ជាង10ម៉ោងចាប់ក្រោយទើបដឹងថាអ្វីដែលទិញមិនបានឡានក៏មិនមែនជារបស់យើងផ្ទះក៏មិនជារបស់យើងស្នេហាក៏ដូចជាមិនជារបស់យើងនៅក្បែរខ្លួនទៅមកគឺរងមនុស្សដែលប្រាំពីខ្លួនឯងមិនបានតាមពិតទៅពួកយើងមិនចូលចិត្តផឹកស្រាទេតែពួកយើងត្រូវការសវឹងមកខ្ញុំជួយនេះឈប់សិនជូនដល់ភាពល្ហល្ហេវជូនដល់ភាពល្ហល្ហេវ
ឲ្យមកកើតទៀតមកឲ្យខ្ញុំមកកើតទៀតដែរពេលនេះព្រៃបាត់តែជានេះมันមានតម្លៃប៉ុន្តែអ្វីគឺវើគ្មានពីនោះទេនៅលើលោកនេះគឺដូចជាដូចជាអូននិយាយចំពោះបងគឺមានតែមួយគ្មានពីរមាននេះនេះប្រន់ធ្វើជាមួយស្រីឈាមណាទីសំតោអាសំតោខ្ញុំគ្មានចេតនាទេមិនអីទេមិនអីទេសំតោបាយចិញ្ចៀនសម្បកចង់អញនោះគឺរើបបានហើយណាតើអោះគឺសង់ឈិនស៊ីជុនខ្ញុំអញត្រូវគេមែនហើយខ្ញុំតែមើលគេតើរបួសគេបានធូរហើយណាអញ្ចឹងគេក្រៅពីជុនចិញ្ចៀនសម្បកចង់ដល់អញមាននិយាយស្អីជាមួយអញដែរទេគេមានថ្វាយចំពោះអញដែរទេតើអញកំពុងតែនិយាយអីហ្នឹងគ្មានអីទេគេត្រៃហាញគេយ៉ាងម៉េចហាញរបួសបានធូរហើយណាអាបានធូរច្រើនហើយចាំនៅក្រៅអញតំណេពួកយើងទៅមើលគេជាមួយគ្នាទេបាញ់ចឹងខ្ញុំទៅងូតទឹកហើយណាខ្ញុំមិនចង់ញ៉ាំទឹកក្តៅទេនេះមិនទុកខ្លួនឯងជាអ្នកក្រៅទេខ្ញុំគឺខែងលោកត្រៃរបស់ចឹងចិត្តល្អមិនតែបាញ់មែនណានីងខ្ញុំចេញពីធ្វើការហើយហាអញ្ចឹងលោករដ្ឋវិវរថានទៀតចេញពីធ្វើការក៏បដូរទឹកមកភ្លាមក្នុងនាមជាមនុស្សប្រុសម្នាក់នឹងមិនសមជាសភាពបរោះទេ
ក្នុងនាមជាអ្នកបំរើម្នាក់លោកពុទ្ធបុត្រអេត្រៃហើយហេតុអីក៏លោកទុកនាវាកំសាន្តនោះនៅលើច្រាំងអញ្ចឹងក្រៃនាវាកំសាន្តគួរតែនៅក្នុងសមុទ្រទេក្មេង3ឆ្នាំក៏ដឹងដែរលោកឈួតហើយហ៎រឿងរបស់ខ្ញុំនេះមិនចាំបាច់ជួយបកស្រាយនោះទេលោកចេះជិះស្គីលើរលកឯនេះជារបស់លោកមែនទេខ្ញុំឲ្យគេមកទទួលនាងទៅសន្តិគមហានអីក៏លោកឆាប់ដឹងខ្ញុំចេញម្លេះខ្ញុំវិលមុខណាម្យ៉ាងទៀតខ្ញុំមិនទាន់ផឹកទឹកអស់ទេមកគ្នានៅទីនេះខ្ញុំក្រាន់តាហាមហូបពីអ្នកបំរើមិននិយាយជាមួយអ្នកបំរើទេហើយហើយសុំទោសផងនេះជាកន្លែងដែលអ្នកបំរើពួកយើងនេះដេកព្រឹកស្អែកម៉ោង 6:20 នាទីទៅពួកយើងធ្វើការយ៉ាងម៉េចចង់ប្រាពួកយើងហួសកម្លាំងពួកយើងត្រូវបិទភ្លើងដេកតើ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 ឡោះរាត្រីសួស្តីតើតាស៊ីលីហើយលីហើយមកវិញហើយឯងហើយអេមិនក៏បងផឹកស្រាទៀតហើយអញ្ចឹងយប់យ៉ាងនេះហើយទៅមកវិញអូនស្មាត់តែបងចង់ផឹកគឺទទួលភ្ញៀវថៅកែធំផឹកហើយបងមិនផឹកមិនកើតក្រែងបងលាឈប់ហើយឯងយល់ល្អបងឆាប់មកកម្ដៅខ្ញុំបន្តិចទៅណាបងលាឈប់គឺព្រោះតែមកកានមុខរបរមិនកម្ដៅថៅកែធំឲ្យល្អមានលុយមកបណ្ណាទៅអូនឯងនេះរាល់ថ្ងៃគិតតែពីខឹងបងពួកយើងរស់នៅជាមួយគ្នាចាំហិចខ្ញុំសួរបងតែមួយម៉ាត់ប៉ុណ្ណោះកុំខឹងអីណាបងសម្លាញ់ចេញទៅអូនដឹងថាពេលនេះបងមានសុភិតខ្លាំងប៉ុណ្ណាដែរទេគ្រាន់តែរស់នៅក្នុងសង្គមត្រូវចាយលុយប៉ុណ្ណាអាសរក្រហមមួយសិលឹកនេះគឺថា5យេនបងរវល់នៅខាងក្រៅពេញមួយថ្ងៃអូនចង់សម្រាកដល់ណាក៏សម្រាកទៅចាំមិនធ្វើចឹងទៅអីអាបងមិនសប្បាយចិត្តខ្ញុំជប់សួរហើយកុំខឹងអីណាអ្នកណាហ្នឹងយកថ្មហ្នឹងឲ្យផ្ញើសារមកឲ្យបងទៀតអូនមើលចុះសាររបស់តកែធំគឺតាមដល់ផ្ទះហើយបងបានបដូរទីតាំងបដូរជីវិតទៅហើយអូនបែរជាធ្វើអញ្ចឹងទៅវិញចាំជាប្រេះប្រាស់មែនហ្វូជីងខ្ញុំដឹងថាពេលបងលាឈប់ហើយមានសម្ពាធខ្លាំងណាស់ចាំពេលធ្វើមង្គលការរួចហើយខ្ញុំលាឈប់ពីការងាររបស់ខ្ញុំដែរខ្ញុំកំដាប់បងខំប្រឹងជាមួយគ្នាបងកុំតែសាអីពួកយើងប្រកាសជារួមនៅបានសុខជាមិនខានទេអើយឡោះដឹងហើយThank you.
ខ្ញុំចង់កែប្រែឆាកជីវិតរបស់ខ្លួនឯងតែក៏ដូចជាបានកែប្រែឆាកជីវិតរបស់ប៉ៃប៉ៃដែរខ្ញុំស្មានថាចាប់ផ្ដើមសារជាថ្មីអាចគ្រប់គ្រងឆាកជីវិតបានតែបែរជារញច្រានខ្លួនឯងទៅកាន់ឆាកជីវិតដែរមិនទាន់ដឹងមួយទៀតទៅវិញសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត时间总是停停走走越在乎